សួស្តីអ្នកគ្រូចាសួស្តីអ្នកគ្រូតើថ្ងៃនេះអ្នកគ្រូបានពិសោធន៍អ្វីដើម្បីមកបង្ហាញខ្ញុំចាថ្ងៃនេះខ្ញុំមានពិសោធន៍មួយមកបង្ហាញតែមុននឹងបង្ហាញពិសោធន៍ខ្ញុំសួរសំណួរអ្នកគ្រូមួយចំនួនសិនចាអញ្ចឹងឥឡូវនេះអ្នកគ្រូរៀបរាប់ពីចំណីអាហារដែលអ្នកគ្រូបានញ៉ាំរាល់ថ្ងៃមានអ្វីខ្លះចាចំណីអាហារដែលបានញ៉ាំរាល់ថ្ងៃគឺមានច្រើនមានដូចជាបាយសម្លភេសជ្ជៈចានឹងបង្អែមជាដើមចាភេសជ្ជៈមានអីខ្លះទៅអ្នកគ្រូភេសជ្ជៈមានដូចជាទឹកក្រូចទឹកផ្លែឈើទឹកដូងទឹកអំពៅចាជាដើមណាចាអញ្ចឹងខ្ញុំលើកទឹកដូងមួយសួរអ្នកគ្រូពេលអ្នកគ្រូញ៉ាំទឹកដូងតើអ្នកគ្រូមានរសជាតិអ្វីខ្លះចាពេលខ្ញុំញ៉ាំទឹកដូងមានរសជាតិផ្អែមចាមានមិនមិនទៀតចាចង្កាទឹកដូងខ្លះមានរសជាតិប្រៃដែរចាមានប្រៃមានផ្អែមណាចាអញ្ចឹងមានន័យថាក្នុងទឹកដូងនោះមានសារធាតុជាច្រើននៅក្នុងនោះអញ្ចឹងយើងហៅថាទឹកដូងជាអ្វីទៅដោយសារវាមានរសជាតិផ្អែមខ្លះក៏មានរសជាតិប្រៃខ្ញុំអាចសន្មតថាវាហ្នឹងគឺជាល្បាយចាជាល្បាយអញ្ចឹងអ្នកគ្រូបានរៀនបានដឹងថាវាជាល្បាយអញ្ចឹងថ្ងៃនេះខ្ញុំលើកយកពិសោធន៍មួយមកបង្ហាញដែរគឺល្បាយរវាងម្សៅមីនិងអំបិលចាអញ្ចឹងសំភារៈមានដូចជាម្សៅមីអំបិលដបជីឡៅស្លាបព្រាកាហ្វេចង្កឹះចង្កានកាឆ្នាំងនិងទឹកនៅក្នុងឆ្នាំងចាអញ្ចឹងចាប់ដាំពិសោធន៍មុនដំបូងយើងដាំទឹកទុកសិនចាទុកវាសិនឲ្យវាទឹកក្តៅចាបន្ទាប់មកយើងដួសម្សៅមី4ស្លាបព្រាចូលក្នុងដបចាបន្ទាប់ពីដាក់ម្សៅមីហើយយើងដាក់អំបិល4ស្លាបព្រាដែរបន្ទាប់ពីបានម្សៅមី4ស្លាបព្រានិងអំបិល4ស្លាបព្រាហើយយើងក៏លុកដបឲ្យសារធាតុទាំងពីរនេះច្របល់ចូលគ្នាចាឥឡូវអ្នកគ្រូសង្កេតមើលតើអ្នកគ្រូសង្កេតមើលឃើញដូចបន្តិចទៅនៅក្នុងដបហ្នឹងចាពេលខ្ញុំសង្កេតមើលទៅឃើញថាម្សៅមីហើយនិងអំបិលហ្នឹងវាលាយចូលគ្នាចាលាយចូលគ្នាអញ្ចឹងយើងបង្កើតបានជាល្បាយល្បាយមួយចាបន្ទាប់ពីយើងបានម្សៅមីនិងអំបិលច្របូកចូលគ្នាហើយយើងចាក់ទឹកក្តៅដែលយើងដាំបាននេះចូលក្នុងដបចា
ចាបន្ទាប់ពីចាក់ទឹកក្តៅចូលក្នុងដបហើយយើងកូរល្បាយនេះឲ្យសព្វល្អចឹងក្នុងនេះយើងទទួលបានល្បាយមានអង្គធាតុប្រមាណទៅនៅក្នុងនេះណាគ្រូឃើញបើយើងសង្កេតឃើញទៅដូចថាមានជាតិម្សៅចាមានទៀតនៅផ្នែកខាងលើចាហើយមានទឹកមានទឹកនឹងមានអំបិលដាក់ចូលទៅ3មុខចាល្បាយនេះផ្សំឡើង2អង្គធាតុ3មុខអញ្ចឹងក្រោយពីបានល្បាយនេះហើយទុករយៈពេល30នាទីឲ្យវារងតោះអីរង30នាទីចាហើយចាំអ្នកគ្រូចាំសង្កេតមើលតើវាមានអីផ្លែកឬមានអីប្រែប្រួលចាអញ្ចឹងឥឡូវអ្នកគ្រូសង្កេតមើលក្រោយពីយើងទុកដល់30នាទីតើអ្នកគ្រូសង្កេតឃើញយ៉ាងម៉េចនៅក្នុងដបមានលក្ខណៈយ៉ាងម៉េចទៅចាអូពេលដែលយើងទុករយៈពេល30នាទីទៅខ្ញុំសង្កេតឃើញថាម្សៅមីគឺវារងធ្លាក់ទៅបាត់ក្រោមចាហើយនៅផ្នែកខាងលើទឹកកទេតែម្ដងឃើញសិតទៅទឹកចាអញ្ចឹងអ្នកគ្រូសង្កេតឃើញថាម្សៅមីធ្លាក់ទៅនឹងបាត់ដបក្រោមហើយទឹកនៅខាងផ្ទៃនៅខាងផ្នែកខាងលើម្សៅមីចាអញ្ចឹងផ្នែកខាងលើម្សៅមីនេះបានមកពីអីដឹងទេអ្នកគ្រូផ្នែកខាងលើម្សៅមីហ្នឹងគឺជាទឹកតែម្ដងទឹកជាមួយអីទៀតអ្នកគ្រូអាចទាយបានអាចដឹងបានបើតាមខ្ញុំគិតប្រហែលជាមានអំបិលដែលវារលាយចាអញ្ចឹងឥឡូវដើម្បីឲ្យដឹងច្បាស់ឥឡូវអ្នកគ្រូភ្លក់មើលបន្តិចមើលរូបដៃឲ្យភ្លក់មើលមើលអូទឹកនេះគឺប្រៃចាប្រៃអញ្ចឹងយើងទទួលបានល្បាយណាក្នុងដបនេះយើងទទួលបានល្បាយចាល្បាយហ្នឹងអាចយើងមើលទៅអាចចែកដាច់ពីគ្នាមើលយើងមើលចាខាងក្រោមបាតដបនេះជាម្សៅមីណាធ្លាក់ម្សៅមីវាអត់រលាយក្នុងទឹកទេអញ្ចឹងមានន័យថាវាធ្លាក់នៅក្នុងបាតដបដល់អំបិលរលាយក្នុងទឹកអញ្ចឹងទៅជាល្បាយមួយគឺល្បាយទឹកអំបិលដែលនៅផ្នែកខាងលើម្សៅមីចឹងយើងបានល្បាយពីរចាអញ្ចឹងឥឡូវយើងទួបានល្បាយឥឡូវបើយើងចង់បានអង្គធាតុដែលនៅក្នុងល្បាយនេះដូចជាម្សៅមីហ្នឹងតែយើងត្រូវធ្វើដូចម្ដេចទៅអ្នកគ្រូដើម្បីទាញយកម្សៅមីចេញពីល្បាយទឹកអំបិលហ្នឹងបើយើងចង់បានម្សៅមីចេញពីល្បាយទឹកអំបិលហ្នឹងគឺយើងត្រូវធ្វើវិធីមួយគឺវិធីចម្រោះចាវិធីចម្រោះអញ្ចឹងថ្ងៃនេះយើងពិសោធន៍ចំណុចបន្តគឺប្រើវិធីចម្រោះដើម្បីទាញយកម្សៅមីចេញពី solution អំបិលតាមវិធីចម្រោះអញ្ចឹងមុននឹងពិសោធន៍ខ្ញុំរៀបរាប់ឡើងវិញចាអញ្ចឹងយើងមានល្បាយក្នុងនេះមានអង្គធាតុបង្ក
3គឺម្សៅមីអំបិលនិងទឹកចាអញ្ចឹងក៏បំណងយើងចង់បានម្សៅមីចេញពី solution អំបិលឬក៏ចេញពីល្បាយទឹកអំបិលនេះអញ្ចឹងសម្ភារៈយើងត្រូវមានគឺមានកែវជីឡៅនេះគេហៅថាក្រដាសច្រោះចាអញ្ចឹងអ្នកគ្រូមើលយើងបត់វាសិនបត់ឲ្យវាត្រូវនឹងជីឡៅរបស់យើងចឹងដើម្បីឲ្យម្សៅមីនេះចេញអស់យើងក្រឡុកល្បាយហ្នឹងឡើងវិញចាអញ្ចឹងអ្នកគ្រូសង្កេតមើលចាអញ្ចឹងអ្នកគ្រូសង្កេតមើលគឺខ្សែមីធ្លាក់ចុះក្នុងក្រោមក្នុងកែវហ៎អត់មានទេចាមើលបន្តទៀតចាអញ្ចឹងយើងទទួលបានថ្លាល្អឥឡូវអ្នកគ្រូសង្កេតមើលនៅលើกระดาษបំរងនេះតើទទួលបានអ្វីទៅចាពេលដែលខ្ញុំសង្កេតមើលទៅឃើញថាกระดาษបំរងនេះគឺមានជាតិម្សៅមីនៅទីនេះហើយផ្នែកខាងក្រោមគឺអត់មានជាតិម្សៅមីទេទេចាគឺជាទឹកតែម្ដងចាអញ្ចឹងយើងបាននិយាយហើយទឹកដែលយើងទទួលបាននេះជាទឹកអីគេគឺជាទឹកអំបិលចាជាទឹកអំបិលជាល្បាយទឹកអំបិលអញ្ចឹងយើងអាចទាញយកម្សៅមីចេញពីទឹកអំបិលបានតាមវិធីចំចម្រោះចាវិធីចម្រោះចាអញ្ចឹងក្រោយពីយើងធ្វើវិធីចម្រោះដែលទាញយកម្សៅមីចេញពីល្បាយទឹកអំបិលយើងទទួលបានទឹកអំបិលនេះចាអញ្ចឹងដើម្បីយកអំបិលចេញពីល្បាយទឹកអំបិលតើយើងប្រើវិធីដូចម្ដេចទៅលោកគ្រូចាដើម្បីយកអំបិលចេញពីល្បាយទឹកអំបិលខ្ញុំគិតថាគឺយើងអាចធ្វើតាមវិធីមួយគឺវិធីរំហួតចាអញ្ចឹងយើងពិសោធន៍បន្តទៀតគឺប្រើវិធីរំហួតដើម្បីយកអំបិលចេញពីល្បាយទឹកអំបិលចឹងសម្ភារៈដែលត្រូវពិសោធន៍នោះមានចង្ក្រានហ្គាសឆ្នាំងនិងល្បាយទឹកអំបិលចា
្ចឹងដំណើរការពិសោធន៍យើងចាក់ទឹកអំបិលចូលទៅក្នុងឆ្នាំងតបមកយើងរងាស់រហូតដល់ទឹករីងអស់ចឹងអ្នកគ្រូសង់ចាំសង្កេតមើលពេលនេះទៅជាញ៉ាំចាយើងសង្កេតមើលទាំងអស់គ្នាចាអញ្ចឹងចាប់ដើមពុះតិចដងតិចដងហើយចាឥឡូវយើងមើលយើងទាញយកអំបិលចាញ់ពី solution អំបិលឬក៏ពីល្បាយទឹកអំបិលបានហើយនេះចាអញ្ចឹងទឹកតើទឹកទៅណាអស់ទៅអ្នកគ្រូខ្ញុំគិតថាទឹកវាហួតអស់ចាវាហួតតើណាវាត្រូវកម្ដៅវាហួតហួតអស់ទៅនៅសល់តែក្រាមអំនៅសល់តែបាទចាអញ្ចឹងយើងប្រើវិធីរំហួតនេះសម្រាប់ទាញយកអំបិលចាញ់ពីទឹកអំបិលចាចាំឥឡូវខ្ញុំសួរអ្នកគ្រូបន្តទៀតចុះបើគេចង់បានអំបិលចាញ់ពីទឹកសមុទ្រតើគេប្រើវិធីអីដែរអញ្ចឹងតាមការធ្វើពិសោធន៍អំបិលមិញឃើញថាយើងយកទឹកអំបិលយើងយកទៅរំហួតចាដូច្នេះបើយើងចង់បានអំបិលពីទឹកអំបិលអំពីទឹកសមុទ្រគឺយើងអាចធ្វើតាមវិធីរំហួតនេះបានដែរចាចាធ្វើបានដូចគ្នាតាមបាននេះឯងតែគេយើងគេប្រើវិធីដែលគេទាញយកអំបិលចេញពីទឹកសមុទ្រនោះគេប្រើវិធីរំហួតដោយវិធីយើងធ្វើអញ្ចឹងតែគេធ្វើរយៈពេលយូរចាអញ្ចឹងគេដោយប្រើកម្ដៅថ្ងៃចានេះយើងធ្វើដោយរយៈពេលឆាប់ចាឆាប់អញ្ចឹងយើងប្រើចាភ្លើងផ្ទាល់តែម្ដងចា